បាទនិយាយទៅគូនេះគឺជាគូជំរុះដំបូងទី1បាទហើយនៅរដូវកាលថ្មីហើយសប្តាហ៍ដំបូងឆ្នាំថ្មីទៀតបាទត្រៀមប្រងព្រៀបប្រកួតប្រដាល់គុណខ្មែរគូដណ្ដើមខ្សែក្រវ៉ាត់ទឹកទី1បាទគូដណ្ដើមខ្សែក្រវ៉ាត់ទឹកទី1បង្គោលក្រមមនសាមេតបង្គោលខៀវបាទកីឡាករឃុំពីឈិតបញ្ញាក្តីនឹករលឹកដល់លោកគ្រូម៉ាងមនផងហើយបញ្ញាសួរសុខទុក្ខបងប្អូនទាំងអស់ជាពិសេសគឺអ្នកដែលផ្សារភ្ជាប់ជាមួយនឹងគុណខ្មែរមានប្រវត្តិជាគេហៅថាអ្នកដែលមានសមិទ្ធផលក៏ដូចជាជាប់ខ្សែស្រឡាយគុណខ្មែរនឹងបងប្អូនដែលទស្សនាទាំងអស់បាទជូនពរឆ្នាំថ្មីបាទឆ្វេងម្ដាយនេះគុំជីវិតឆ្វេងទៀតតែមនសមេតដើរចូលមួយមួយប្រវត្តិរបស់មនសមេតគឺជាកីឡាករមួយរូបដែលមានកតញ្ញូហើយជាកីឡាករកតញ្ញូផងជាកីឡាករដែលគេថាតស៊ូប្រវត្តិរបស់គាត់គឺយកប្រាក់ដើម្បីចិញ្ចឹមគ្រួសារគាត់ឆ្វេងលោកឆ្វេងម្ដាយបាទតាំងឃុំលោកឆ្វេងចលតិចតិចហើយឃុំពិឈិតនេះយើងនិយាយតែគាត់មានប្រវត្តិនៅលើសង្វៀន TNN ក៏ច្រើននៅលើសង្វៀនផ្សេងក៏ច្រើនណែ2 3ដៃតបឆ្នាំមកជើងជាសិល្បៈនៃការប្រកួតរបស់គាត់ធាក់ឆ្វេងកាច់កកមកណែក្លែងកកអោបជាប់ក៏លោកអញ្ញាកដាលោកជារិទ្ធសម្រួលកីឡាករតែពីររូបញែកចង្វាក់នៃការប្រកួតទឹកទី1ល្មមល្មមចិត្តការថាច្បាច់ក៏1អោបជាប់ព្រះហេតាកាប់គល់រង្គើម៉េចតត់ឆ្វេងលោកឆ្វេងតត់ស្ដាំមកជើងអូយនេះមកជើងលាន់នៅតែផ្លាច់ត្មងបាទអ្នកដែលនៅក្រៅអត់នេះទេអរគុណបងប្អូនយើងដែលទស្សនាតាមរយៈកញ្ចក់ទូរទស្សន៍តាមរយៈផេកបាទចូលរួម share ចែករំលែកព័ត៌មាននេះជូនទៅដល់បងប្អូនយើងដែលស្នេហាគុណខ្មែរទាំងអស់គ្នាបាទតាំងគុំ1តត់ឆ្វេងបាត់គុំធាក់ឆ្វេងមកជើងតត់ឆ្វេងខាងក្រោមពង្រឹងសមត្ថភាពឲ្យបានកាន់តែខ្លាំងនោះព្រឹត្តិការណ៍ដែលយើងបានទទួលក៏កាន់តែធំបើនិយាយទៅតម្លៃខ្លួនយើងក៏កាន់តែខ្ពស់ដូចគ្នាវាអាស្រ័យទៅលើសមិទ្ធផលរបស់យើងធាក់ឆ្វេងគុំភីឈិតតាមទៅមួយមួយទោះជាខ្ពស់ជាងបន្តិចក៏មិនជាបញ្ហាតែសំខាន់តើតាយើងរកគោលដៅផ្ដួលគូប្រកួតបាននៅកន្លែងណាហើយឬនៅលោកឆ្វេងឆ្វេងតត់ឆ្វេងមកជើងតត់ស្ដាំកញ្ចឹងកអូយខ្ញុំមិនជិតតត់កញ្ចឹងកមួយនេះអស់ទោះហ្មងចំពោះរៀងខ្លួនបាទឯងរស់បាទស្ដាំមួយចូលគប់ទៅជាអោបជាប់លោកអាញាកណាលបបែកអ្នកឆ្វេងមកជើងចង្គង់ឆ្វេងកាច់អូហូយចាក់ស្នាមមកជើងចូលកណ្ដាលដើមទ្រូងតែមកសមេតនៅតែចូលស្នាមមួយដៃគុំពីឈិតចាប់ទឹកទី1បាទឈានចូលដល់ទឹក2គូខ្សែក្រវ៉ាត់នេះទឹកចេញក្រៃស្អាយផាមស្អាយផាមអរគុណជាថ្មីដល់ផលិតផលសង្កសីឲ្យស្អាយផាមបងប្អូនអាចរើជឿបាននៅតាមដេប៉ូលូដៃដេប៉ូចាយចាយសំប្រាក់សំណងនៅទូទាំងប្រទេសបាទសង្កសីឲ្យស្អាយផាមមានអសរខ្មែរឲ្យស្អាយផាមនៅបាត់សង្កសីជាសម្គាល់អ្នកជំរុះជុំទី1ទឹកទី2រៀងមនសមេតនឹងខំពីឈិតចាំមើលថាតើថ្ងៃនេះនរណានឹងឡើងទៅវគ្គបន្តហើយនរណានឹងហាលអាវមុនគេក្នុងចំណោមបេក្ខភាពទាំងអស់16រូបទាំងខ្មែរនិងថៃមនសមេតគេបានតាំងចិត្តថានឹងប្រឹងអស់ពីសមត្ថភាពហើយគុំបញ្ជីតគុកគេល្អគេមានព្រៀបកម្ពុជាបន្តិចជាងមនសមេតតែមនសមេតនេះអ្នកតស៊ូមែនតើកូនលោកគ្រូម៉ាងមនបង្កើតតែម្ដងបងប្អូន9នាក់បាទរោត្រីតាំងពីតូចទាំងបឹងទាំងថ្ងៃទាំងយប់ជួយឪពុកហើយជាកីឡាករខ្លាំងជាងគេក្នុងចំណោមកូនកូនរបស់លោកគ្រូម៉ាងមនតែគុំបញ្ជីតទឹកពីលេងស្គន់ធ្ងន់មនសមេតថាប្រចាំប្រចាំកាយរបស់គុំបញ្ជីតស្រួយស្រួយណាស់ចង្គង់ខំពីឆេតចាប់ជើងបានមនសមេតអោបបង្វិលកាច់ទួលខំពីឆេតណែ
ែមមនសមេតមេតតែចូលតិចតិចអូឃើញមានស្នាមឈាមនៅលើស្ងារបស់មនសមេតទៅហើយទឹកទី2ធាងមកជើងកាយសងមនសមេតគាត់ស្ដាំមកជើងសមេតចាប់បានស្ដាំរៃសមេតដេញចូលដំណាក់កាលនេះមើលទៅសមេតឈាមប្រឹងវាយដើម្បីយកបន្ទុកស្នាដើមមកវិញកែងស្ដាំកុំបជាតិកែងស្ដាំកុំបជាតិកែងឆ្វេងអត់ត្រូវមនសមេតដេញចូលអោបគៀកចង្គង់មនសមេតចង្គង់សមេតលោកអញ្ញាក្រាលជារឹតញែកកីឡាករទី2មនសមេតឆក់ឆ្វេងឆងឆ្វេងពីដៃវាយឆ្វេងដល់ខ្លួនកែងស្ដាំកុំបជាតិដៃគូដៃបាទលោកអញ្ញាក្រាលជារឹតអាបន្តិចសិនដើម្បីយកឱកាសជូតឈាមឲ្យមនសមេតហូរច្រើនមែនតែនបាទផ្លាត់បន្តិចអំបាញ់មិញចូលចំថ្ងាស់ហូរឈាមបាទបង្ការកុំឲ្យចូលភ្នែកបាទលោកអញ្ញាកណ្ដាលជារិទ្ធព្យាយាមជូតឲ្យស្អាតបន្តិចសិនបាទគឺចូលកែងមិញមិញបាទចូលកែងរបស់កូវីឈីតចូលទៅគៀកបាទបាទបែកវែងបណ្ដែសមេតស៊ូបន្តទៀតវាយឆ្វេងវាយស្ដាំថែមបាត់ស្ដាំកុំបជិតកែងឆ្វេងអនផុតចាប់បានអប់ហើយដៃជាប់តែរេងលោកអញ្ញាក្រាលញែកចង្គង់កុំបជិតចាប់ជើងបានហើយអស់ចំហវាយម្លែងទៅវិញបន្តការប្រកួតបាត់ស្ដាំមកជើងវាយស្ដាំដៃសងកែងឆ្វេងសមេតកែងស្ដាំកុំបជិតអប់លោកអញ្ញាក្រាលញែកជាថ្មីសមេតចូលតិចតិចចូលដោយប្រយ័ត្នប្រយែងចលោឆ្វេងវាយឆ្វេងថែមកែងស្ដាំពីគុំពិឈិតសមេតដេញចូលបាត់ក្រៅមកជើងដៃទៅដៃកែងពិឈិតអត់ដល់សមេតចូលវាយស្ដាំដល់ខ្លួនវាយស្ដាំដល់ខ្លួនថែមឆ្វេងថែមស្ដាំរៃទៀតស្ដាំរៃទៀតទាត់ស្ដាំសងកែងគុំពិឈិតសមេតដេញចូលសមេតដេញចូលជាបន្តទៀតកែងស្ដាំខុំបជិតខុសស្ដាំរៃកែងខុំបជិតកែងខុំបជិតសមេតអោនចាក់ចង្គង់ឆ្វេងចង្គង់ឆ្វេងខុំបជិតកំពុងតែរៀងអោនលើកជើងខ្ទាស់ដេញចូលជាបន្តមនសមេតគួរដៃឆ្វេងចាប់ទឹកទី2ញ៉ៅទឹកចេញក្រៅសម្ព័ន្ធផលិតផលសង្កសេ ISI ផានផលិតតាមបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមសង្ដាអន្តរជាតិស្របអលុយមីញ៉ូម 55% និងសង្កសេ 45% មាន5ស្រទាប់ការពារធានាដល់ឆ្នាំ ISI ផានជាផលិតផលរបស់ក្រុមហ៊ុន ISI Steel វគ្គជម្រុះជុំទី1ចូលមកដល់ទឹកទី3ហើយជម្រុះជុំទី1គូដើមខ្សែក្បាត់បង្គោលក្រុមមនសមេតបង្គោលខៀវឃុំពីជីតគាត់ឆ្វេងមកជើងសមេតថាលោហិតសងដោយឈាមគាត់ឆ្វេងស្ដាំចូលទៅទៀតអើបើយើងបើយើងអូយស្ដាំម្ដាយនេះល្អណាស់កែងចងវិញអូយអស់តัวតែហ្មងទៅទៀតសមេតដើរចូលទៅទៀតកែងឆ្វេងបើយើងទុកគេរាប់អានក៏គេទំនងជាមិនទុកយើងអាចឹងយើងមកហើយគេតែហ្មងទៅតាមទៅទៀតវិញកែងស្ដាំអូយក៏រៀងកែងក៏មុតដែរទាត់ស្ដាំមកជើងសមេតនៅតែចូលប្រាក់ឆ្វេងមកជើងខ្ញុំមិនឈិតសមេតចូលទៀតសមេតចូលទៅមួយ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 ហើយក៏ទាត់ស្ដាំខាងក្រោមមកជើងកំសាន្តអារម្មណ៍ពីដៃសងទៅវិញទាត់ឆ្វេងបាត់ខុំទាត់ឆ្វេងបាត់ខុំដើរចូលទៅទៀតអើទាត់ឆ្វេងតាមតាមទៅទៅទៅទៀតកែងស្ដាំអូយចូលពេញពេញដែរតែសមេតទ្រាំតាត់ស្ដាំមកជើងដើរចូលទៅទៀតឆ្វេងស្ដាំកាច់មកផុតម្រងជង្គង់ក្រៅលោកជារិតបំបែងវាបបាអារឿងកៃឡាដែលយើងទៀបជាងគេគេស៊ីកំពស់ហ្នឹងអត់មកឆ្វេងម្ដាយចូលពេញហើយក៏ជង្គង់ស្ដាំតែកាច់ផ្ដួលមុនទៅហើយគេដឹងលលាស់ជង្គង់គេដើរកាច់ផ្ដួលព្រមពេញឈិតក៏ថយចលោឆ្វេងលោកឆ្វេងថែមស្ដាំស្ដាំដល់ខ្លួនថែមមួយទៀតចូលទៅទៀតអ្នកស្ដាំមកជើងក្រុងជាទៅទៀតតែ
สมัยตามตะวันตามแต่ลูกช่วยจะรอช่วยลูกช่วยสองสนามช่วยปีใดส่วนไก่ช่วยไก่สนามโอ้ยทำสนามมาได้สองไว้หายก็จุกกงหอจับปานมาได้ช่วยดัวเกรย์อายารวมดันรวมอะไรเนี่ยสวากวีลีโอเนี่ยช่วยมาจึงเข้าช่วยมวยโจลมุกโจลมุกหายช่วยสนามปีใดส่วนปัดคมจบรุนเอาแต่นังสวีตจะก้วงช่วยมวยพังมอนสมัยสำหรับวินตีจงกระไรสำหรับตะตีใบโจเดินสนามบันไดโจเสียบกาไก่สนามมวยโจลงไปจังไปเปิดไปไก่ช่วยกันพอดีกวงช่วยไก่สนามตัดช่วยโอ้โหกระเดาะไปเชียมกระเดาะโหจำมาละได้ละได้ละเยี่ยมโชว์โจพเนจแกเบียร์จังติ๊กเบียร์จังยมกิจกวงห้องโอ้ยต้องไปเรียนทำไมจุดเชียมบันเตจสันมาจุดเชียมมอนสมัยจังเต็กพัวไอ้แต่จอมอะไรได้ละได้ก็สมรู้จุดบันเตจสันไปเรียนกันในสาวประมาณเชียมอภัยวินาทีจังกราวสำหรับตักตีใบนี่คงไปชินเนี่ยก็ไกลสุดเลยเนี่ยบันตอกาประกวดได้โจทย์จุกกุ้งฮะไอ้ย้อยช่วยช่วยไก่สนามไปเลยจุกควงช่วยจับจับตักตีใบบัตรตักตีบนเชียนจอมาดอลการประกวดกูสมโพดบักสายกระวัดจำนวนห้าสิบปีกิโลกรัมระเบียงมอนสมเม็ดบังโกกระห้องนังคมปีชิดบังโกเขียวใบตักบางกระลองบัตเตอร์ในตั้งปีบ้านประมาณปลายเดือนกันยายนออกพิษมันเรียบจุ่มตีมวยตึกตีบุญบนโจมาดอลสมกุลจิตไม่ดอลประพอสังกษัยไอ้สายพามบอกคนไอ้เราชิวบานไอ้สายพามมีลุ่นในตูดจังโปรเตมีการแข่งขันดับชนะปีกระบอลไอ้สายสตีลตัดกราวมาเจิงมอนสเมธเฉาะช่วยปีใดตัดกราวมาเจิงเด็ดคมไปชิดใดกูใดมันตอนซองเต้จงกงหอโอ้ยมวยเจิงนี่มันเจียทัวให้มอนสเมธงานตอนกราวแข่งช่วยมาได้เด็ดเอาแกงคมไปชิดแกงนี่ให้บอกคมไปชิดเดบันตัวไอ้มอนสเมธไปดังได้เป็นตึกตีปีมอนสมัยกับมองดาร์ล็อกออกกะทำไมซองไอ้คบไปชิดไปด้วยทำไมประตูโยมประตูไอ้ตัดเอาไว้ก็มาได้มันตอนนั้นทายนาอย่างไรเราคบไปชิดกับพี่ล้อมอนสมัยมีแต่ปรังไพรมันหายเพี้ยนทำไมรงจำออกกะนามวยโปรเนตีนาซาเชียงปีเนตีนักน้องตะปูนไอ้ยนาซาตะปีแปรมวยเทียนสมัยนายโจตัดเทรนซองสนามไปคบไปชิดก็ไปเช็ดไฟไฟตำราของเราต่างหลายไปตำใบเชียร์โฮมาที่นี่ตำเม็ดตอนกราบก็ไปเช็ดเลยเธอมันดังนาฬิกาเฉาะช่วยปีไหนช่วยมาไหนไทม์สนามมาเชิงที่นี่เฉาะช่วยมาไหนเอาเลยเชิงตัวโลกอันยากนาฬิกาเชียร์ดันเนี่ยแต่สนามมาเชิงไก่โบมวยที่นี่มวยมวยช่วยสนามคุมพิชิตสมัยแดนโจลตอดกราบตอดกราบปีเชิงตอดสนามมาเชิงซองวันคุมพิชิตโยดแหกกัดสมัยแดนโจลโยกโยกเฉาะช่วยมาไหนมอนสมัยมาตอดแดนโจลสมัยโจลเตะเตะโจลเตะเตะโอ้กลายไว้มาตอนคืนคงไปชิดตังคงจอบเฉาะช่วยไม้สองช่วยตอดสนามมอนสมิธตอดสนามสมิธจับเชือกบานไว้สนามมาได้ไว้กันมาไว้เป็นคงไปชิดช่วยมาได้มอนสมิธได้ตัวได้ไกลบอสสนามคงไปชิดเอาจงกงจงกงสมิธจงกงสมิธไกลบอสมาได้อันดับเรียงสื่อมาได้กรอกแรงมาต่อการประกวดเทียนยังหาสวินาทีจังร้อยตะกุนเกาะช่วยมาได้คมไปชิดน้องทอยบันเต็งแขกกันมาจึงมอนสเมนในโจลบอดสนามเอาอ่อนพอดสเมนรถในโจลสำหรับรอกไหลไวให้คมไปชิดมัดจ่อปี
វៃឆ្វេងតត់ឆ្វេងរងជាប់ចង្គង់ឆ្វេងចង្គង់ឆ្វេងមនសមេតបាទលោកអញ្ញាកណ្ដាលជារិទ្ធិជាថ្មីបន្តការប្រកួតបុកហើយគាត់ដេញចូលកែងបោះស្ដាំគុំវិជិត្រនិយាយស្ទើរបន្តិចចាប់បវលចង្គង់មនសមេតចង្គង់គុំវិជិត្រលើកជើងតោះសមេតដេញចូលគុំវិជិត្រមួយមួយចាប់កាច់បាទទួលតែពីរនេះមេតចូលជាបន្តវៃស្នាមបរៃតបស្នាមជើងសងមនសមេតទៅចូលតិចតិចចប់ទឹកទី4បាទលោកលសេងកញ្ញានិងទ្រុតទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមអរគុណដល់ផលិតផលសង្ស័យ ISI ផាមផលិតតាមបច្ចេកវិទ្យាទំនើបរបស់ជប៉ុននៅអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិស្រោបអលុយមីញ៉ូម 55% សង្ស័យ 45% មាន5ស្រទាប់ការពារធានារយៈពេលចំនួន10ឆ្នាំ ISI ផាមជាផលិតផលរបស់ក្រុមហ៊ុន ISI Steel យើងទស្សនាការប្រកួតគូជម្រុះដណ្ដើមខ្សែក្រវ៉ាត់ជុំដំបូង Final Round ទឹកទី5ដែលជាទឹកផ្ដាច់ប្រត់បង្គោលក្រមកីឡាករមកសម្ដែងបង្គោលគៀវកីឡាករគុំវិជិត្រទៅហើយចូលមកគ្រាកគ្រាជាប់ចាំមើលធ្វើម៉េចទៀតជុំគង់រៀងខ្លួនកាច់បោកលោកអញ្ញាកណ្ដាលលោកជារិទ្ធបបែងដើរចូលទៅទៀតធាក់ឆ្វេងធាក់ឆ្វេងមកជើងទៀតតាមទៅឆ្វេងមកកែងទៀតអោបជាប់ជុំគង់ជុំគង់ហើយជុំគង់ឆ្វេងទៀតជុំគួងថែមួយទៀតជុំគួងអីជុំគួងយ៉ាងនេះអាឆ្វេងម្ដាយអូយកែងរុះកែងសើយហើយក៏ចូលទៅទាត់ឆ្វេងជុំគួងស្ដាំជុំគួងឆ្វេងជុំគួងឆ្វេងថែមួយទៀតអូយដល់ចូលទៅទៀតទាត់ស្ដាំចាប់ជើងបានថែមស្ដាំម្ដាយទៀតអោឆ្វេងថែមស្រាំពីដៃទួនរបស់មនសមេតជង្គង់មនសមេតពីជង្គង់៣ជង្គង់អេសោមកបើកបើកមួយវិញតាក់ឆ្វេងចូលដងខ្លួនតាក់ឆ្វេងមួយទៀតឆ្វេងស្រាំពីដៃទួនតាក់ឆ្វេងខាងក្រោមតែសមេតនៅតែចូលតាក់ឆ្វេងមួយទៀតអូយតាក់ឆ្វេងមួយទៀតសមេតនៅតែចូលជង្គង់ហោះអេគុំវិជិត្រនេះជង្គង់មិនធម្មតាសិនជង្គង់ហោះគួរជួយសងមួយទៀតបែកកណ្ដាលផ្លូវទឹកផ្ដាច់ព្រាត់ដើរចូលទៅទៀតឆ្វេងម្ដាយលោកឆ្វេងម្ដាយចូលមុខវិញដូចគ្នាហើយអោបជាប់អោបជាប់ជង្គង់ឆ្វេងពីរជង្គង់ទាស់ជើងអាយ៉ាស់កាច់មកខាងនេះទាស់អាដើរចូលទាស់ឆ្វេងមកជើងមកហើយទៀតទាស់ស្ដាំអូយគុំវិជិត្រនៅតែល្អតែស្រាំមកជើងទៀតមិនឲ្យចូលតែនៅតែចូលមិនឲ្យចូលមិនបានបើខ្ញុំត្រូវចូលហើយគាត់ឆ្វេងមកជើងទៀតគាត់ស្រាំមកជើងគេគាត់គាត់ស្រាំសងមកជើងវិញហើយក៏គាត់ឆ្វេងខាងក្រោមតាមជាឆ្វេងម្ដាយជង្គង់ឆ្វេងមួយទៀតអោបជាប់ជង្គង់ឆ្វេងលោកអញ្ញាកណ្ដាលបំបែកមកសម្រួលលោហិតក៏ចេះតែត្រាលមកទៀតស្ដាំម្ដាយមនសមេតជង្គង់គោះគោះជង្គង់ស្នាមមួយផឹកកាច់មួយភីង42នាទីចុងក្រោយទឹកទី5មើលទៅធាក់មិនឲ្យចូលទៀតហើយគុំវិជិត្រឆ្វេងទៀតដើរចូលទៅមួយមួយគាត់ស្នាមមួយទៀតអេបាទចលោឆ្វេងឆ្វេងឆ្វេងប្រាក់ឆ្វេងអាតត់ស្ដាំខាងក្រោមសមេតប្រាក់ស្ដាំមួយទៀតប្រាក់ឆ្វេងជង្គង់ឆ្វេងបាទចប់ទឹកទី5ចប់ទឹកទី5បាទគូនេះគឺថាស្វាត់ស្វាញតាំងពីទឹកទី1ដល់ទឹកទី5តែយ៉ាងណាយើងជាសាក់សៃហើយយើងរៀនកាត់ក្តីខ្លួនឯងសាក់លេងលេងមើលហើយសុំតេសណាតេសដាក់អារម្មណ៍ពិតប្រាកដហើយបើក្រហមសំហោមួយហើយបើខៀវអាហ្នឹងយើងនិយាយអារម្មណ៍ពិតប្រាកដណាបងគុលខៀវកាលក៏ខំពីជីវិតឆ្នាំបងគុលក្រហមដោយពិនទូ
บ่าคมพิชิตตัวตัวบันเจจิมแอนโดชในคมพิชิตคือเจกันละครดับโบงเกดฉลองเตวะบรรทบในขนมยศเทนเกียตีปีในดากาดันดามสายกระวัดมีพระอรหันต์สายสับเลียนเรียล